អ្នកនោមពាអ៊ីងជុងជឺចិត្តបដោហាចាប់ហើយព្រះមានផ្លេចពិតមែនពិតជាមិនរស់ទេលោកអ្នកនោមពាមនុស្សអត់បានកាមួយនេះណាគេជាអ្នកបង្ករឿងពួកយើងទាំងអស់គ្នាមិនពាក់ព័ន្ធទេលោកមកល្អហើយពួកយើងសុទ្ធតែជាអ្នកមានមុខមាត់នៅជាងណានចង់សម្រាប់គេដើម្បីការពារកិត្តិយសលោកអ៊ីងជុងជឺមិនហើយរឿងនេះមិនពាក់ព័ន្ធជាមួយពួកយើងអីបន្តិចទេសង្ឃឹមថាលោកមិនងប់ទៅដល់ពួកយើងទេណាមែនហើយអ្នកនាំពាក្យខ្ញុំបានលែងជាមួយគេហើយមិនពាក់ព័ន្ធទៀតទេអ្នកនាំពាក្យគ្រូសាឈិនខ្ញុំមិនពាក់ព័ន្ធអីជាមួយគេបន្តិចទេនៅថាមិនពាក់ព័ន្ធទៀតអីមើលចុះកូនស្រីឯងនៅកាន់ដៃកាន់ជើងគេនៅលើកៅអីធ្វើឲ្យគេរឹតតបានដៃហ៊ានមកខ្លាញ់ម្លន់ធ្វើជាលោកអ៊ីងជុងជឺនៅមានកូនឯងទៀតដែលជាប្រពន្ធគេក៏គេចមិនផុតពីទោសអាយ៉ាគ្រួសារស៊ូរបស់យើងត្រូវចាប់ពេលនេះហើយអ្នកនាំពាក្យខ្ញុំនៅអ៊ីងជុងជឺប្រតិមានទំនាក់ទំនងនឹងគ្នាលោកក៏មកដាក់ទោសខ្ញុំបិទមាត់ចាំមកថ្ងៃនេះគឺមកប្រកាសបញ្ជារបស់លោកអ៊ីងជុងជឺបញ្ជាលោកអ៊ីងជុងជឺរីកបញ្ជាជាងណានជាចាកំលិតជង្គង់អីនេះគ្រាន់តែជាកណ្ដាប់ភ្ជាប់មិស័យគឺត្រៀមឲ្យអូនហើយអើអត់បានការឯងនេះនឹងប្រមរត់ជង្គង់ទៀតអីតាមខ្ញុំមើលឯងស្លាប់ក៏មិនអោនក្បាលនៅប្រយ័ត្នបែបនឹងទៀតលិខិតភ្ជាប់មិស័យខ្មោចយកអីជើងមើលទៅឯងវាស្នាល្អពេកហើយឬក៏អ៊ីងជុងជឺចេញមកជាសម្រាប់ឯងផ្ទាល់ឯងនេះរស់ក៏អត់ប្រយោជន៍ដែររឿងធំมันក្រតុងជាតិជាងណានគឺលែងចង់រស់ហើយពួកនេះទៅពួកនេះឈួតហើយពួកនេះលុតជង្គង់សំគេរៀបការធ្វើមើលតែគេជាអ៊ីងជុងជឺมันសាសំជាមួយពួកនាងទេមិនក៏ពួកនាងមកសំគូហ្វាយរៀបការជាមួយបែបនេះអញ្ចឹងអ្នកនាងនៅជាមួយលោកគូអរិយៈពេល5ឆ្នាំហើយគួរឲ្យអស់សំណើចខ្លាំងណាស់លោកគូធ្វើរឿងច្រើនណាស់ដើម្បីនាងនាងនិយាយពេញមាត់មិនមែនជាអឹងជួងជឺទេតែនាងម្ចាស់ព្រះនាងកុំលេងសើចបានទេគូហ្វាងគេជាមនុស្សអត់បានការមិនដឹងអាចខ្លាចជាអឹងជួងជឺទៅប្រមាថដល់លោកអឹងជួងជឺចង់សោកហើយមែនទេគូហ្វាងជាអឹងជួងជឺរីមជារបស់អ៊ីងជុងជឺអ្នកនៅជាងណានដែលមានភិកហ៊ុន1000លានត្រូវដំឡើងធ្វើជាអ្នកដឹកនាំមេតបជុងជឺគ្រោះថ្នាក់ដឹកនាំហើយហ៎អញ្ចឹងតាបានជានាយកលោកដកកម្រងចេញការពិនគឺដឹងជើងមុនសោះខ្ញុំយល់ហើយអគ្គនាយកសូខ្ញុំក៏យល់ដែរប្រកាសជាមេតបភីងគិតថាមិនចង់ឲ្យអ្នកផ្សេងមើលងាយដូច្នេះមិនចាំបាច់ពឹងអ្នកណាគឺប្រគល់ទៅឲ្យអ្នកនាងដោយផ្ទាល់ដៃគឺគេមិនទុកចិត្តអ្នកណាក្រៅពីអ្នកនាងនោះទេជឿខ្ញុំចុះគឺគេចាំប្រគល់ឲ្យអ្នកនាងពិតមែនណាការពិតអ៊ីងជុងជីគឺចាប់អារម្មណ៍នឹងខ្ញុំនោះគឺស៊ូឈិនអេខ្ញុំទៅទូរិច្ចបញ្ជានិងអរគុណហើយថ្ងៃនេះគ្រួសារស៊ូឡើងដោយមេអូយព្រះនេះឡើងដល់មេឃនេះជាផ្លូវមាសប្រាក់ហើយលោកមិនក៏មិនប្រញាប់ចុះពីកន្លែងឲ្យខ្ញុំទៅឆាប់ឡើង
នេះច្រឡំទេដឹងមានណាថាអីចង់ជឿព្រមប្រកលកាយឲ្យនាងការពិតកដោថ្ងៃនេះគឺត្រៀមសម្រាប់ជូយ៉ាជាសុយ៉ាបើសិនជានាងក្រត់បានាងកំរត់ចោលគេឲ្យសោះណាសុជនីថ្លាមធំអ្នកនៅលើកៅអីនេះតើសាកសមនាងប្រមាណដែរទេលោកអ្នកនាំពាក្យនេះបានន័យថាម៉េចហ្នឹងឬមើលកៅអីនេះលោកជុងជឿមិនត្រៀមឲ្យខ្ញុំទេគាត់ជាអ្នកកាន់កាប់នៅជើងណានឬមើលមិនសាកសមអង្គុយកៅអីនេះទេលោកអ្នកនាំពាក្យឬមើលលោកមិនដឹងទេថាអគ្គនាយកសួរនឹងលោកអ៊ីងជុងជឿគឺតំណតំណងគ្នាជ្រាលជ្រៅណាស់ស្រាប់រាជសារបង្ហាញឲ្យច្បាស់ជាខ្មោចយកអីរាជសារមួយនេះប្រគល់ឲ្យនាងឈិនជូយ៉ាគឺឈិនជូយ៉ាទេឲ្យអត់ខ្ញុំទេតើជូយ៉ាគេបានជួបជាមួយនឹងមេតបអ៊ីងជុងជឿតាំងពីពេលណាអ្នកនាងឈិនជូយ៉ានេះគឺជាសារជូនពរនាងសូមនាងទទួលជោគលោកអ្នកនាំពាក្យលោកយល់ច្រឡំទេដឹងលោកអ្នកនាំពាក្យលោកយល់ច្រឡំទេដឹងឈ្មោះនេះមិនក៏អាចខ្លាយជាឈិនជូយ៉ាទៅវិញគេគ្មានពាក្យពន់អីជាមួយនឹងអ៊ីងជុងជឿទេគាត់មិនឲ្យនាងកាន់កាប់នៅជាងណានទៅនៅក្នុងនេះបានសរសេរច្បាស់ណាស់គឺប្រកល់ឲ្យនាងឈិនជូយ៉ាតែនាងជាស្អីដែរទៅហ៊ានមកបដាខ្ញុំបែបនេះជូយ៉ាតើកដូននេះអូនពេញចិត្តទេដូចគូហ្វានិយាយមិនខុសមែនតើគេជាអ្នកណាទៅហេតុអីបានជាអញ្ជើញអ្នកនាងដូចគូហ្វានិយាយមិនខុសមែនតើគេជាអ្នកណាទៅហេតុអីបានជាអញ្ជើញអ្នកនាងលោកមិនបានជាអឹងជុងជឺឲ្យចំនួននេះដល់ជួយចាទៅវិញណោះគូហ្វាននេះបងធ្វើពិតមែនណែមិននឹកស្មានថាគ្រូសាឈៀនខ្ញុំអាចមានសំណាងសោះមើលទៅគ្រូសាឈៀនខ្ញុំអាចងើបរួចហើយលោកឈៀនមើលទៅគ្រូសាលោកមិនធម្មតាទេថ្ងៃក្រោយខ្ញុំមើលទៅពឹងលើលោកហើយមើលឲ្យល្មមឈៀនរឿងពីមុនយើងនិយាយគ្នានោះកុំយកចង្ការអីថ្ងៃក្រោយត្រូវពឹងលើល្មមជួយហើយណាអំបញ្ញមិញណានិយាយពាក្យពេញមាត់ថាកំចាត់គ្រូសាឈៀនយើងអ្វីក៏ពេលនេះចាំពាក្យសម្ដីខ្លួនឯងលេចបានទៅហើយពួកហេតុនេះចាប់ហើយចាប់ហើយគ្រូសាស៊ូយើងគ្មានផ្លូវបានទៅដល់លើមេឃនោះទេចាប់ហើយហេតុអីតែច្បាប់នេះអឹងជើងជឿក៏ស្រឡាញ់ខ្ញុំច្បាស់ណាស់ឬមួយគ្រប់យ៉ាងគឺចាំគិតតែម្នាក់ឯងទេអ្នកណាឲ្យនេះមានជំនឿចិត្តយ៉ាងនេះថាអ៊ីងជុងជឿស្រឡាញ់នាងពីមុនខ្ញុំបាននិយាយហើយនាងចាស់ចេញពីខ្ញុំនាងស្អីក៏គ្មានដែរគឺឯងនឹងជាស្អីដែរគ្រាន់តែមនុស្សអត់បានការនៅក្នុងគ្រួសារឈានម្នាក់ហ៊ានមកនិយាយជាមួយយើងបើគុំតែឈានជួយចាំមើលឃើញឯងឯងគិតថាឯងធ្វើស្អីដែរបើគុំតែគេឈោងឯងឡើងមកឯងនេះនៅតែជាមនុស្សអត់បានការដដែលឯងគិតថាឯងជាស្អីដែរទេខ្ញុំស្រឡាញ់គូហ្វាងខ្ញុំមិនបោះបង់គេទេជួយចាគុំនិយាយព្រះផ្ដាណាអ៊ីងជុងជឿគឺជាមនុស្សលំដាប់នេះហើយក៏ឯងទៅពេញចិត្តមនុស្សអត់បានការនេះបំផ្លាអនាគតពេញឆ្កែរបស់ខ្លួនឯងមិនពិចារណាខ្លួនឯងទេអី
ខ្ញុំសម្រេចចិត្តហើយសុំទោសលោកប៉ាលោកណែនាំពាក្យបើសិនជាអៀងជួងជឺមើលឃើញខ្ញុំបានឲ្យភីហ៊ុនមកខ្ញុំបែបនេះអញ្ចឹងខ្ញុំរើសយកបដិសេធអាយ៉ាអ្នកនាងឈៀនអ្នកនាងសម្រេចចិត្តហើយខ្ញុំសម្រេចចិត្តហើយលោកសាឈៀនខ្ញុំត្រូវបដាសាហើយគូវ៉ាមានអីល្អទៅមិនក៏អាច